ីចាក់ចាប់បុណ្យដល់ទីដោយយ៉ាងដល់ក្នុងនេះបាទគឺលោកចំណាប់បាទដែលបាទគ្រប់គ្រងការប្រពន្ធរបស់គាត់ថាពីកម្ពុជារំទឹកទី1រំវត្តyou
Oh!
đâu cả khói à. Khói em. Thấy vô. Oh!
Come on.
Yeah.
តើជាជនទីក្រុងនៅទីមេត្រីឆ្លងកាត់ការប្រកួតយ៉ាងពុតស្វាយ25ទៅចាប់រងតែ5លុកសម្រាប់10បន្ទោចឆ្លែកឆ្នះដោយសម្លេងមិនឯកឆន្ទ41នៅឆ្នះជាជំនាញបានតំណាងកូនបងតូគីយ៉ូជាគូបាYeah!
បាទ ខ្ញុំ ជា ខ្ញុំ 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 ខ
Thank you.
Thank you.
ាញ់និងក្តួតឯកូនតស៊ូឲ្យបបងការប្រកួតដូច្នេះជ័យជំនះបានទៅលើលូនបាញ់យ៉ា